ជំនឿសួរពុកម៉ែបងប្អូនមាននឹងដែរខ្ញុំហើយវីដេអូមួយក្នុងការថតតែម្លេះចឹងចំពោះវីដេអូផងដែរគឺជាវីដេអូដែរតេតុងទេសភាពសាមញ្ញមកចេញមកឃើញភ្លើងស្អាតចាំផងភ្លើងធម្មជាតិផងចឹងភ្លើងមកហ្នឹងវាស្អាតខ្ញុំមកថតលេងតិចចឹងចង់នឹងថាវីដេអូដែលខ្ញុំថតលេងហ្នឹងវាស្អាតមិនហ្នឹងចាំតាមដែរបន្ទាប់នឹងអរគុណពេលបាទហើយបងប្អូនរកវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយការថតហ្នឹងក៏ខ្ញុំលក្ខណៈយានពីគេខ្លះខ្លះហើយយើងចូលចិត្តខ្លះចឹងណាហើយយើងថតទៅបានតែប៉ុណ្្នឹងទេអូខេហើយមើលទៅវាជានេះវីដេអូណាថតទូជាអនុស្សាវរីយ៍ផងអាចនឹងអត់ផុសទេតែមិនផុសបងប្អូនឃើញសូមលាតែបានទស្សនាវីដេអូពីដើមដល់ចប់